បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍ clip នេះយើងដល់មេរៀនទី81ហើយមេរៀននេះយើងនឹងរៀនអំពីផ្សេងជាអ្នកផ្ញើជើងថចង្កតកថចងថ្ងថចងណូថ្នថចងមថ្មថចងលោថ្លនិងថចងវោធ្វបាទសូមបងប្អូនតាមដានទស្សនាទាំងអស់គ្នានៅtrongបញ្ចប់នៃវីដេអូ clip ខ្ញុំមានដាក់វីដេអូ3វីដេអូដែលនៅខាងឆ្វេងជាវីដេអូមេរៀនមុនហើយវីដេអូដែលនៅខាងស្ដាំជាវីដេអូមេរៀនបន្ទាប់ហើយវីដេអូដែលនៅខាងក្រោមផ្នែកខាងឆ្វេងជាវីដេអូអំពីដំណើរទស្សនាចរទៅកាន់រមណីយដ្ឋានផ្សេងៗដែលខ្ញុំចែករំលែកជាភាសាអង់គ្លេសអញ្ចឹងសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ទាំងអស់គ្នាបាទហើយជាដំបូងនេះយើងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនជាគំរូឲ្យកូនយើងវិសាសិនបាទអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាមេរៀនទី81ផ្ញើជើងថចង្កថ្កថចងថ្ងថចងណូថ្នថចងមថ្មថចងលោថ្លថចងវោធ្វថចង្កថ្កថចង្កថ្កថ្កអាថ្កាថចង្កថ្កថ្កអថ្កៈថចង្កថ្កថ្កអីថ្កៃថចង្កថ្កថ្កអថ្កៈថចង្កថ្កថ្កអថ្កើថចងថ្ងថ្ងអថ្ងថចងថ្ងថ្ងអូថ្ងថចងថ្ងថ្ងអូថ្ងថចងថ្ងថ្ងអថ្ងើថចងថ្ងថ្ងថ្ងើថចងថ្ងថ្ងអៀធ្ងាថចងថ្ងថ្ងអេធ្ងេថចងថ្ងថ្ងអែធ្ងែថចងថ្មថ្មអៃថ្មីថចងថ្មថ្មអោថ្មថចងថ្មថ្មអោថ្មថចងលោថ្លថ្លអមថ្លុំថចងលោថ្លថ្លអមថ្លំថចងលោថ្លថ្លអមថ្លាំថចងលោថ្លថ្លអះថ្លាស់ថចងវោធ្វធ្វអស់ធ្វថចងវោធ្វធ្វអេះធ្វេះថចងវោធ្វធ្វអស់ធ្វះថ្កល់ថ្កូវថ្ងាស់ថ្ងៃថ្នល់ថ្នាក់ថ្នាលថ្មថ្មីថ្លាថ្លង់ថ្លើមថ្វី
ថ្វាយថ្កើងថ្កានធ្ងួចធ្ងោថ្នាក់ថ្នមថ្លៃធ្នូថ្មោងថ្មីថ្លៃថ្លាម៉ែថ្នាក់ថ្នមកូនដោយចិត្តថ្លៃថ្លាត្បូងថ្មមិនទាន់ឆ្នៃគេមិនដឹងថ្លៃទេផ្លែថ្កូវបាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះយើងអានមេរៀនហើយនាំកូនអានមេរៀនតាមជាមួយផងបាទអញ្ចឹងតោះនាំកូនយើងអានមេរៀនទាំងអស់គ្នាមេរៀនទី81ផ្ញើជើងថចង្កថ្កថចងោថ្ងថចងោថ្នថចងោថ្មថចង្លោថ្លថចង្វោថ្វថចង្កថ្កថចង្កថ្កថ្កអាថ្កាថចង្កថ្កថ្កអថ្កៈថចង្កថ្កថ្កអីថ្កៃថចង្កថ្កថ្កអថ្កៈថចង្កថ្កថ្កអថ្កើថចងោថ្ងថ្ងអថ្ងថចងោថ្ងថ្ងអូថ្ងោថចងោថ្ងថ្ងអូថ្ងួថចងោថ្ងថ្ងអើថ្ងើថចងោថ្ងថ្ងអឺថ្ងឿថចងោថ្ងថ្ងអៀថ្ងាថចងោថ្ងថ្ងអេថ្ងេថចងោថ្ងថ្ងអែថ្ងែថចងោថ្មថ្មអៃថ្មីថចងោថ្មថ្មអោថ្មោថចងោថ្មថ្មអោថ្មៅថចង្លោថ្លថ្លអមថ្លុំថចង្លោថ្លថ្លអមថ្លំថចង្លោថ្លថ្លអាំថ្លាំថចង្លោថ្លថ្លអះថ្លាស់ថចង្វោថ្វថ្វអស់ថ្វោថចង្វោថ្វថ្វអេះថ្វេះថចង្វោថ្វថ្វអស់ថ្វោថ្កល់ថ្កូវថ្ងាស់ថ្ងៃថ្នល់ថ្នាក់ថ្នាលថ្មថ្
ថ្មីថ្លាថ្លង់ថ្លើមថ្វីថ្វាយថ្កើងថ្កានធ្ងួចធ្ងរថ្នាក់ថ្នមថ្លៃថ្នូរថ្មោងថ្មីថ្លៃថ្លាម៉ែថ្នាក់ថ្នមកូនដោយចិត្តថ្លៃថ្លាត្បូងថ្មមិនទាន់ច្នៃគេមិនដឹងថ្លៃទេផ្លែថ្កូវវគ្គនេះចូលវគ្គអ្នកធ្វើវគ្គនេះសូមតើឲ្យកូនអានមេរៀនដោយខ្លួនឯងបាទហើយសូមប្រោយកូនត្រៀមតោះឲ្យកូនចាប់ផ្ដើមអាន
បាទមេរៀនទី81ផ្ញើជើងថចង្កតកថចងោថ្ងថចងោថ្នថចងោថ្មថចងលោថ្លនិងថចង្វោថ្វយើងចប់ត្រឹមនឹងឯងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទហើយសូមបញ្ជាក់ម្ដងទៀតវីដេអូដែលនៅខាងឆ្វេងជាវីដេអូមេរៀនមុនហើយវីដេអូដែលនៅខាងស្ដាំជាវីដេអូមេរៀនបន្ទាប់ហើយវីដេអូដែលនៅខាងក្រោមផ្នែកខាងឆ្វេងជាវីដេអូអំពីដំណើរទស្សនាចរ